តាមសុន្ទរិជនជាទីមេត្រីក៏ត្រឹមព្រឹកថ្ងៃទី18ខែកក្កដាឆ្នាំ2022នេះនៅក្នុងតំបន់អាស៊ានគឺមានអ្នកឆ្លងជំងឺ Covid-19 សរុបចំនួនជាង32លាននិង5 000អ្នកខណៈអ្នកដែលស្លាប់ដោយសារតែជំងឺ Covid-19 វិញនោះបានកើនឡើងដោយចំនួនជាង35 000និង2,000អ្នកផងដែរហើយនៅក្នុងរយៈពេល1ថ្ងៃគឺមានការកើនឡើងនៃចំនួនអ្នកឆ្លងជំងឺ Covid-19 ប្រមាណ10,000អ្នកនេះបើតាមរបាយការណ៍ពីគេហទំព័រ WHO ថ្ងៃ3ខែ8ព្រឹកថ្ងៃទី18ខែកក្កដាឆ្នាំ2022នេះចំនួនអ្នកឆ្លងជំងឺ Covid-19 នៅក្នុងប្រទេសសមាជិកអាស៊ានបានកើនឡើងដល់ជាង32លាន500,000អ្នកហើយក្នុងនោះអាស៊ានក៏មានអស្លាប់ដោយសារជំងឺនេះសរុបជាង35,200អ្នកផងដែរបើប្រៀបធៀបទៅនឹងតរណៃនៃការឆ្លងពីម្សិលមិញចំនួនអ្នកឆ្លងជំងឺ Covid-19 ក្នុងតំបន់អាស៊ានមានការកើនឡើងប្រមាណជាង10,000អ្នក នេះបាទតាមការហត្ថពរតាមដានការរីករាយដាល់ជំងឺកូវីដ -19 លើពិភពលោក Worldometer វៀតណាមនៅតែជាប្រទេសមានចំនួនអ្នកឆ្លងច្រើនជាងគេក្នុងចំណោមប្រទេសសមាជិកអាស៊ានទាំងអស់បន្ទាប់មកគឺប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីខាងក្រោមនេះគឺជារបាយការណ៍នៃការឆ្លងរីករាយដាល់ជំងឺកូវីដ -19 ក្នុងប្រទេសអាស៊ានគិតត្រឹមប្រចាំថ្ងៃទី17ខែកក្កដាឆ្នាំ2022 វៀតណាមឆ្លងចំនួន17,6595នាក់ស្លាប់ចំនួន43,091នាក់ឥណ្ឌូនេស៊ីឆ្លងចំនួន6,134,953នាក់ស្លាប់ចំនួន1,056,6849នាក់ម៉ាឡេស៊ីឆ្លងចំនួន4,622,981នាក់ สลากจํานวน35,855នាក់ថៃឆឡងจํานวน4,56843នាក់สลากจํานวน31,016នាក់ហ្វីលីពីនឆឡងจํานวน3,733,101នាក់สลากจํานวน6641នាក់សិង្ហបុរីឆឡងจํานวน1,596,046នាក់สลากจํานวน1,453នាក់ មីយ៉ាន់ម៉ាឆ្លងចំនួន613816អ្នកស្លាប់ចំនួន19434អ្នកឡាវឆ្លងចំនួន251528អ្នកស្លាប់ចំនួន757អ្នកប្រ៊ុយណេឆ្លងចំនួន182950អ្នកស្លាប់ចំនួន225អ្នកកម្ពុជាឆ្លងចំនួន136000 455អ្នកស្លាប់ចំនួន3056អ្នក